អនុញ្ញាតគោរមដឹកជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រិមត្តទាំងអនេជាទីមេត្រីមិនដឹងថាខានមិនដាច់ទៅមួយរងទៀតហើយនៅខេត្តកំពតពិធីមង្គលការមួយខ្សាប់ភាញមកចូលរួមមែនទេដោយសារតែខ្លាចរោអារឿងជំងឺកូវីដ19ខេត្តកំពតដូចដែលប្រិមត្តបានដឹងហើយកិត្តមួយត្រឹមថ្ងៃនេះរកឃើញអ្នកផ្ទុកកូវីដ19ចំនួន37អ្នកហើយនៅក្នុងប្រទេសកម្ពុជា ក្នុងនោះផងដែររដ្ឋាភិបាលបានសម្រេចផ្អាកសាលារៀនក៏ដូចជាផ្អាកហាងក្រៅអូខេក្នុងរោងភាពយន្តនៅទូទាំងប្រទេសដើម្បីចូលរួមទប់ស្កាត់ការផ្ទុះការិទ្ធរ៉ែលដើមនៃ COVID-19 ជាមួយគ្នានេះពិធីជួបជុំដូចជាពិធីជប់លៀងប្រជុំជាពិសេសកម្មវិធីអភា២២ខ្លះក៏បានត្រូវលើកពេលជាបន្តបន្តផងដែរព្រោះតែខ្លាចរារអាននឹងវីរុស COVID-19 នេះ ដល់ឡែកពិធីមង្គលការមួយក្នុងទីរួមខេត្តកំពតនៅថ្ងៃនេះខ្សត់ភ្នៀវចូលរួមមែនតេនបន្តពីខេត្តកំពតរកឃើញខ្មែរអ៊ីស្លាមពីរនាក់ផ្ទុកโควิด19នេះបន្តពីត្រឡប់មកពីពិធីបុណ្យសាសនានៅម៉ាឡេស៊ីឯងជាហេតុផលដែលធ្វើឲ្យភ្នៀវមានការរេរេចក្នុងការចូលរួមនេះបើតាមកំណែនៃ Facebook ដែលមានឈ្មោះថា TT ដែលជាសាច់ញាតិម្ចាស់ដើមកាបានសម្ដែងអារម្មណ៍អាណិតអាសូរនៅលើបណ្ដាញទំនាក់ទំនងសង្គមដូចនេះថាអាណិតណាស់កាប្អូនជីដូនមួយខ្ញុំថ្ងៃនេះគ្នាក៏មិនចង់ដែរពេលហៅសម្បត់កាមិនតាន់រោគនេះដល់ខេត្តកំពតទេតើបតតែពីថ្ងៃនេះទេតើបតទៅជាបែបនេះអាណិតគ្នាណាស់កូនកំប្រែរោគលុយកាខ្លួនឯងហើយមកជួបរឿងបែបនេះទៀត គូលើកទឹកចិត្តគ្នាខ្លះផងក្រៅពីបង្ហោះទស្សនៈបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានសម្ដែងនៅការអណិតដល់សោមម្ចាស់ដើមការជាខ្លាំងចំពោះរឿងបែបនេះនិងលើកឡើងថាបើភញើណាមិនមកចូលរួមសង្គមថានឹងភញើចំណងណใดមកជំនួសដើម្បីជួយស្រារលបន្ទុកខ្លះដល់ម្ចាស់ដើមការចា៎នេះគឺជាទស្សនៈ កំវិទីមូលការមួយដែលស្ថិតនៅក្នុងខេត្តកំពតដោយសារតែរោគខើញជំនឿច្បាប់អ៊ីស្លាមពីអ្នកគាត់បានຕົកវីរុសកូវីដ -19 តើបធ្វើឲ្យខេត្តនេះក្នុងកំវិទី1-1គឺមិនមែនភ្នៀងចូលរួមនោះទេហើយណាមួយកំវិទីនេះទៀតសោន ម្ចាស់ដើមការគាត់គឺជាសមីខ្លួនកូនកម្លោះកូនក្រមុំផ្ទាល់តែម្ដងដោយសារតែជាកូនកំប្រែត្រូវរោគប្រាក់រៀបការដោយខ្លួនឯងហើយបែរជាមកជួបនៅរឿងបែបនេះទៀតពិតជាគួរឲ្យអនិច្ចខ្លាំងណាស់ដូច្នេះហើយបងប្អូនដែលមានកម្រោងរៀបអពរពាហ៍ឬរៀបចំកាមិធិផ្សេងផ្សេងក្នុងកំឡុងពេលនេះគួរតែផ្អាកឬមួយក៏លើកពេលទៅជៀសវាងការខាតឡងចុងចា៎ហើយតេតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា